ក្រុមជើងខ្លាំងមានគ្នាប្រាំនាក់បានធ្វើសកម្មភាពកាប់ទៅលើជនរងគ្រោះនៅកន្លែងខ្វៀលទាបណ្ដាលឲ្យរងរបួសធ្ងន់និងស្រាលជនដៃដល់ទាំងប្រាំនាក់ត្រូវបានកម្លាំងនគរបាលធ្វើការខកខ្លួនបានហើយ PH Electronic មានលក់នឹងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស្រ័យស្ថានតាមបណ្ដោយផ្លូវម៉ាស៊ីនតុងជិតសាលាសន្ធមុខទំនាក់ទំនងសូនកៅសប្រាំបីសាមសិបបួនហាសិបប្រាំមួយសាមសិបមួយក្រុមជើងខ្លាំងមានគ្នាចំនួនប្រាំនាក់បានធ្វើសកម្មភាពកាចសាហាវកាប់ទៅលើយុវជនពីរនាក់នៅកន្លែងខ្វៀលទាបណ្ដាលឲ្យរងរបួសធ្ងន់ស្រាលត្រូវបានកម្លាំងនគរបាលយុទ្ធធននៃស្រុកថ្មគូលបានចាប់ខ្លួនបានហើយកាលពីថ្ងៃទី17ខែមេសាឆ្នា
ជនរងគ្រោះក៏បានស្រែកទៅអ្នកឆក់ត្រីជនបង្កក៏ខឹងហើយក៏ជនបង្កបានផ្អើលរត់គេចខ្លួនបាត់ពីកន្លែងនឹងបានជ្រុះកាបូកលុយនៅទីនោះត្រូវបានជនរងគ្រោះរើសបានជនបង្កមកសុំវិញរួចក៏ត្រឡប់ចេញទៅវិញបាត់ទៅបានប្រហែល1ម៉ោងជនបង្កក៏បាននាំប៉ពួកមកកាប់លើជនរងគ្រោះតែម្ដងក្រោយពីប្រព្រឹត្តរួចជនបង្កនិងប៉ពួកបានរត់គេចខ្លួនបាត់ក្រោយពីកើតហេតុកម្លាំងជំនាញបានចុះដល់កន្លែងកើតហេតុធ្វើការស្រាវជ្រាវរហ